បាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនជួបខ្ញុំទៀតហើយឥឡូវយើងទៅមើលដំរីមួយដែលគាត់ឈ្មោះថាកញ្ញាលក្ខីអញ្ចឹងបងប្អូនទៅជួបគាត់ពេលតិចទៀតគាត់នឹងដើរមកកាត់ហ្នឹងខ្ញុំទៅជួបគាត់ព្រោះថ្ងៃហ្នឹងថ្ងៃដំបូងដែលគាត់ត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យគាត់ដើរទៅក្នុងព្រៃវិញតោះខ្ញុំទៅជួបគាត់ប្រហែលជា10នាទីខ្ញុំនឹងត្រឡប់មកវិញតោះបងប្អូនទៅមើលទាំងអស់គ្នាបាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយឥឡូវនេះយើងបានជួបកញ្ញាដ៏ស្រស់សង្ហាដ៏ស្រស់ស្អាតសង្ហាប្រុសណាសង្ហាប្រុសแล้วនាំអូនដើរលេងកំសាន្តកុំឲ្យអូនអត់សុខអោកាន់ពាត់ទុកវាយហ្នឹងណាកាន់ពាត់ទុកវាយឯងហ្នឹងដាក់មកឡើយអូនកុំវាយបងណាអូនត្រូវប្អូនទេត្រូវប្អូនខ្ញុំហ្នឹងម៉ានគីឡូអូគីឡូរបស់គាត់ចូលពី3000គីឡូហ្នឹងពី3000មិននេះវា3តោនជាងណាអូនញ៉ាំតែដើមចេកសោះគីឡូម្លឹងដាច់ជាអត់ដូចគេចិញ្ចឹមជ្រូកដែរជ្រូកគេបុកកន្ទក់ដើមចេកទក់ដើមចេកធាត់យកមកអស់ដល់ឡាគីចឹងដែរអញមិននឹងអត់លេងចឹងគេថ្ងៃនេះគេបានដើរលេងថ្ងៃទី1ហ្នឹងហើយមួយរយៈមុនគេរៀងសបាយគេរៀងនឹងស្រាលតិចសមិញនៅតែក្នុងទ្រុងទេតែដល់ពេលថ្ងៃនេះថ្ងៃទី1ដែលត្រូវចេញមកដើរលេងកំសាន្តព្រៃម្ដងទៀតឡាគីធ្វើមករាមច្រើនឡាគីបើសិនជារំមិនចេះចង្វាន់ចង្វាក់ឡាគីជាធម្មតាវារំគេចេះបាន2ចង្វាក់2ចង្វាក់អីខ្លះចង្វាក់ទី1ចង្វាក់ម៉ាឌីសូនមួយទៀតចង្វាក់ទី2ចង្វាក់ញាក់អូខេចង្វាក់ញាក់អានចាញ់ទៅជា4អាទិត្យហើយមួយខែបាទចេញមួយអាទិត្យហើយស្ត្រេសដែរបាទចេញដល់អានចេញក្រៅបាយយូរហើយថ្ងៃទី1ចេញក្រៅណាតិចទៀតដូចតែគ្នាទេលំផាត់អីដូចតែឡាគីដែរទេត្រូវចេញក្រៅអញ្ចឹងហាត់ប្រាណអញ្ចឹងដូចគ្នាអត់តែជាជើងណាឡាគីមកអត់ទៅឡាគីចង់លេងនៅម្លប់អត់ចង់នៅរាងាយទេឡាគីម៉ានឆ្នាំអើឡាគី25ឆ្នាំអញ្ចឹងពេញកំមុំហ៎ចឹងខ្ញុំធ្វើឆ្ងល់ដើម្បីឲ្យឪឆ្លើយបើយើងធម្មតាបើប្រៀបធៀបជាមួយមនុស្សយើងអាយុមនុស្សយើងគឺខុសគ្នាចាស់ណាឪកំមុំចាស់ឥឡូវឡាគីយកថ្លៃបដាការម៉ានអញ្ចឹងឡាគីយកថ្លៃបដាការឬមិនយកទេចាថ្លៃបដាការយកទៀតអត់យកយកថ្លៃចំណៃចុះមួយថ្ងៃប្រហែលអស់ប៉ុន្មានគីឡូបង100ជាធម្មតាវាញ៉ាំក្នុងមួយថ្ងៃ3ពេលថ្ងៃ3ពេលបាទ3ទៅ4ពេលអូអាចមួយពេលអញ្ចឹងទៅពេលចូល30-40គីឡូនៅក្នុងមួយពេល150គីឡូទៅ200គីឡូអត់សូវចំពោះវាប៉ិនឡាគីណាបើវាធំជាងអាចឡើងអត់សូវចេះហូបហ៎តើហើយអូខេដើរអញ្ចឹងតែដើរញាប់ដើរមួយតែចង់រត់តាមគឺអញតិចទៅបលុំផ្ទះគេ
ao tích tao lùm thế kì តាំងលីអូនលំផាត់ទៅ6ខែខ្ញុំរំបាន3តោនហ្នឹងនេះខ្ញុំប៉ាពូអីឡើងនេះហើយឡើងទៅដល់វត្តទៅហើយដល់ chứ cất ta lâu ở mà phây năm tiết ai dụ 50 ទៅvẫn 25 ឆ្នាំ 50 năm à បាទលំផាត់ហ្នឹង25ឆ្នាំទៀតចូល học á ចូលចិត្តហុកហើយអូចឹងបាញ់និយាយ chả chả riêng cái này ô này là anh tôm ôn lồng phạt lên cả một đó là anh tôm ôn lồng phạt lên nhưng phải tranh ngay thì mũi tranh chật đi thầm tê chuẩn chiết đi 2-300 គីឡូ ពីថ្ងៃទៀតអន្តទៅក្នុងព្រៃធំចុះមើលដើរលឿនដើរអត់ចង់ត្រាត់ Việc đảo và sân trường phát trong thì rút đây chứ là kỳ ta chồng chứ mấy ngày nó ចាហ្នឹងអាហ្នឹង សបោនេះដើរតាមហ៎ គោរត់លឿនបាក់កតុយឡើងលើដើម្បីអត់ទេខ្ញុំ anh ấy bảo về rút lướn bắt cái tôi được cô អូ đấy បាក់ទៅគោដែរ con nó cao về rút lướn bị sảy អូរត់លឿនបញ្ចេញរំលែង vì sao rút lướn cũng bị tay chặt tay và tay sảy lưỡi lứa តលេង បើសម្រាប់បងឯងវិញទៅពេលរត់លឿនប្រពន្ធនឹងវាយ miền này không đánh bay mà អ្នកសំភារដែរ ở đây mình phải vọt năng ấy ហេយ៉ាងចាំវានឹងស្អីតែរត់លឿនប្រពន្ធនឹងវាយ ចុះឥឡូវអត់ជីតង ý trốn phần năng à អត់ជីតងតាគី ý tích ti ba kia à តាគីជីតងមើល mương mít kia phong ក្រោយដាក់គេក្រាកទេគេ ថ្ងៃហ្នឹងថ្ងៃល្អបើកថ្ងៃល្អ3តោនអីវ៉ាន់ថ្ងៃហ្នឹងដូចថ្ងៃដើមសប្តាហ៍ទៅស្ងាត់ឈឹង ដើមត្រប់ហើយអាចារ្យ អត់មានហ្វេនណាមកច្រើនថ្ងៃនេះអំសល់មិញ phên trò đó ហ្វេនលេងចង់ trong một khơi ពលមនុស្ស ngon trong một khơi ôn hạt ទីមានជាព្រៃភាពខ្លាំងអំពីការថតជាមួយ អំវីមួយព្រះសវត្ត vui lục rực bạc ហើយខ្ញុំឃើញគាត់ថតនឹង caption ថាគាត់នឹងមកលេងលាក់គីឆាប់នេះ ម្ដងទៀត ទៅផតដែរតែ ô lọ và sân chưa ban cột mà lên lạc kỳ nâng rất ta sờ bài ស chết บายចិត្តរំលឹកអនុស្សាវរីយ៍ហ៎បង nè này nè bắt cao nắng តើហ្នឹងគាត់ប៉ុន្មានឆ្នាំ vì nắng cái nắng lạc kỳ nó chui chỉ nắng đi ប៉ុន្មានឆ្នាំ chút coi sờ lanh đi ô lùm phạt kìa តែឡើយមកស្រួលអូបែកមួយ sân sân đây play chân đỡ បែកមួយបងព្រាសវត្តមិនចូល ផ្លិច 10ឆ្នាំហើយបង nằm nắng nó chỉ thọt nó chỉ cắn nó chỉ chi con cũng muốn đi con prang អូឡើង2001 2005អញ្ចឹងវាចូលមក តែឪនៅចាំទេ chăm khắc khắc អីមួយទៀតកាលហ្នឹងថតលាក់គីនៅទូចយ៉ាងម៉េចបានឪឯងកាលហ្នឹងនៅទូចដែរឥឡូវមិននៅទូចដែរ anh không ai vẫn tôi là lạc kỳ តើលាក់គី3តើហើយឯងដែរមានឡើងសោះ lâu bán không có đâu អ្នកមើលម្រៃម្នឹងដោះក្បាលពោះមួយដូចចង់អាលុំអី អើមកសើមិញ đâu có bao phu đây phân tay chân cho tha mà dạ muốn mình dương lạc kỳ chân đau là hô chân lạc kỳ vòn nôm rút បានស៊ីអីនេះបានដង pran lạc kỳ có hát pran dương nên có hát pran ហើយកាលពីម្សិលមិញគ្នាគាត់សួរថាកុំមិនវិញម្រៃប៉ុណ្ណាណៃមើលមកបើប៉ុណ្ជឿថាមកខ្ញុំយ៉ាងណាអត់ដល់អត់ទៅទៅបីមើលតើដល់មកអ៊ុយ50គីឡូ ដែរលេងធុង5ប៉ុន្តែ lấy thùng pran ធុង5អត់មានអីទេប្រងយកចាក់តិចអ có thể chạo hay phân ែ tay ឡាគីអែ vì trơn ta vô vào màu vì nó lục lục thì lục mình nó sò lắc từ cột mình nhiều tầm đại chân cào vậy ណាគេថាពើដំរីជន់ពើមន់អត់បែក mưa bạc chứ hả ដងម៉ាំងគ្រួប bà sân kia bông ôn trong ជន់ខុសហ៎
chẳng cho phường môn cho mọi là chi chón tinh cho mọi tràn nào យកមកកឆេอะ tinh đôi kia rồi croไปchẳng á អត់ទេបងប្អូនគាត់ថាជន់អត់បែកមែនតែគាត់លីណាពី nè nè ជន់ cho បែកទេ ngày cõi bụng nên nè na ấy chẳng mà ơi là chi chón ấy tinh cho mọi tràn mau là cái chón của mình chón cho con nè sao mà cro à chẳng sao mắn nơi dương là mưa thải បែកមែន จะเพิ่มมาดาเป็นไรมันจะมือวีน้องไรสำหรับโป่งซัดมันทาโป่งม้วนมันทาโป่งเตี้ย សត្វព្រៃ นึ่งเอาจากโป่งมินซัดไปกันเราก็ไปอดลีนได้ អូចឹងมันគាត់ថាបំរីជន់ទៅមកអត់បែកដោយសារតែគាត់អត់ជន់ นั่งไงลูกตาตาวีอาเจตนา អូ คือทาวี ចៃដន្យ จังเต้าวีอด ប៉ះ บานคื ប៉ះដល់ឲ្យអត់ដឹងខ្លួន อันนั้นบานวีจวนเตย អូ แต่จวนบารถพี่เลยคือใบ បែក ប៉ុន្តែខ្ញុំដឹងថាពើអត់ហ៊ាนជន់ពើងមកឯង សត្វ เอ๊ะ បំ นั่ រី นจวนนี่ ត្រូវបងតែសត្វបំរីដូចចាក់កំណាថាដូចជាបរិវារព្រះចឹង ឲ្យធ្វើហ្នឹងឯងថ្ងៃទី1ឲ្យធ្វើហ្នឹងដែរ โอเคយើងចាំស្អែកចាំទៅបន្តទៅក្នុងព្រៃក្នុង អញ្ចឹងខ្ញុំទៅមុនហើយខ្ញុំបានហើយ យើងថ្ងៃហ្នឹងតាធ្វើហ្នឹងទេហើយវាអាច ចាញ់យើង ជិត ចិត្ត សិ សិ ន ន ថា300ម៉ែត្រចុះ ណែ អញ្ចឹង តិចទៀតយើងចូលព្រៃយើងជ្រៅយើងនឹងទៀត កើនលឹះហ្នឹងអាច500ម៉ែត្រឬក៏700ម៉ែត្រទៅក្នុងទៅទៀត ប៉ិតគាត់ចង់100ឆ្នាំទៀតមុខគាត់នៅហ្នឹងខ្ញុំតឹង ចង់នៅតែក្មេងរហូតហ្នឹងមិនចង់ចាស់ទេ តើបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេអរគុណជំរាបលា ទៅវិញលាក់គេ